បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបានត្រឡប់មកជួបគ្នាវិញហើយដែលនេះគឺជាអេពីសូតទី15របស់ Channel លំបភូនដែលអេពីសូតនេះគឺ admin ទទួលបានសាច់រឿងពីបងស្រីធាវីដែលបងស្រីគឺជាអ្នករស់នៅទីក្រុងភ្នំពេញនេះទេគឺផ្ទះគាត់នៅខាងអូបែកក្អមយើងនឹងហើយសាច់រឿងនេះគឺបានកើតឡើងចំពោះបងនៅកំឡុងឆ្នាំ2012អញ្ចឹងកុំឲ្យចំណាយពេលវេលាយូរយើងចូលទៅកាន់សាច់រឿងពេញជាមួយនឹង admin ទាំងអស់គ្នាបងធីវីបានប្រាប់មក admin ថានៅក្នុងកំឡុងឆ្នាំ2012កាលនោះគឺបងធីវីបានរៀននៅសាកលវិទ្យាល័យមួយនៅក្នុងទីក្រុងភ្នំពេញកាលនោះគឺបងមិនទាន់បញ្ចប់ការសិក្សាទេគឺបងរៀននៅឆ្នាំទី3ហើយគាត់សុំមិនបញ្ចេញឈ្មោះសាកលវិទ្យាល័យនោះទេហើយបងធាវីគឺជាកូនតូលនៅក្នុងគ្រួសារជាងផ្ទះរបស់គាត់រស់នៅ3នាក់គឺប៉ាម៉ាក់ហើយនិងគាត់ផ្ទាល់ប៉ារបស់គាត់គឺជាអ្នកធ្វើការជាមន្ត្រីរាជការហើយម៉ាក់របស់គាត់គឺគាត់លក់អីវ៉ាន់បោះដុំអីវ៉ាន់ចាប់ហួយនៅផ្ទះដូចជាមានប៊ីយ៉ាទឹកក្រូចមានកអីជាដើមហ្នឹងគាត់ថាដើមហេតុដែលគាត់ជួបពពួកមនុស្សហ្នឹងគឺអញ្ចេះទេអញ្ចឹងប៉ារបស់គាត់ហ្នឹងគឺគាត់មានមិត្តភ័ក្តិមួយដែលគាត់រកស៊ីខាងឈើគ្រឿងសង្ហារិមហ្នឹងគឺនៅខាងអន្លង់វែងអញ្ចឹងហើយគឺពេលនោះប៉ាម៉ាក់របស់គាត់ហ្នឹងគឺក៏មានតម្រូវការគឺគាត់ត្រូវការទិញក្រែគេងហ្នឹងហើយជាមួយនឹងតុកញ៉ាំបាយអីចឹងណាដល់ពេលដែលគាត់កំងទិញតាមមិត្តភ័ក្តិរបស់គាត់ហ្នឹងគឺជាអ្នកដែលស្គាល់គ្នាហ្នឹងហើយពេលនោះគឺបងធីវីថាគាត់ក៏ចង់បានអាតុកសំអាងមួយដែរហើយគាត់សួរប៉ារបស់គាត់ហ្នឹងសួរថាខាងនោះគេមានធ្វើអត់គេមានសាយបណ្ណាបណ្ណៃអីចឹងហើយសុំសេនរូបឲ្យគាត់មើលមកព្រោះគាត់ចង់ order មួយដែរអញ្ចឹងហើយពេលដែលគាត់ធ្វើការសាកសួរទៅកាន់មិត្តភ័ក្តិរបស់ប៉ាគាត់ហ្នឹងគាត់ក៏សេនម៉ូតសេនអីមកហ្នឹងគឺបងធីវីហ្នឹងគាត់ក៏បានស្រឡាញ់អញ្ចឹងហើយគាត់ក៏បានធ្វើការ order ធ្វើការអីហ្នឹងអញ្ចឹងទៅអញ្ចឹងមិនយូរប្រហែលទេរំលងប្រហែលជាមួយអាទិត្យហ្នឹងគឺខាងពូម៉ាក់របស់ប៉ាគាត់ហ្នឹងក៏បានដឹកដូចជាក្រែដូចជាតុកហើយជាមួយនឹងតុកសំអាងបងធីវីហ្នឹងគឺមកដល់ផ្ទះអញ្ចឹងទៅហើយពេលដែលមកដល់ផ្ទះគាត់ក៏ធ្វើការដំឡើងធ្វើការអីទៅតាមកន្លែងដែលខាងប៉ាម៉ាក់គាត់ចង់បានអញ្ចឹងទៅណាដូចជាដំឡើងក្រែក្នុងបន្ទប់គេអញ្ចឹងទៅហើយតុកកន្លែងញ៉ាំបាយកន្លែងអីអញ្ចឹងទៅអញ្ចឹងមកដល់ត្រង់ហ្នឹងគឺ admin សុំបើកកំពង់កញ្ចក់បន្តិចគឺតាមតែ admin ដឹងរាល់គ្រឿងឈើទាំងអស់និយាយទៅអ្នកដែលគាត់មានជំនឿអញ្ចឹងណាគឺពេលដែលគាត់យកគ្រឿងឈើមកចូលផ្ទះហ្នឹងមុននឹងចូលផ្ទះហ្នឹងគឺគាត់តែងតែនិមន្តលោកឬអញ្ជើញតែអាចារ្យដើម្បីមកសូត្រប្រោះព្រំចង់និយាយថាបើសិនជាឈើបើសិនជាអីហ្នឹងមានឧបទ្រពចង្រៃអីចឹងគេរំងាប់គេបណ្ដេញអីចឹងណាដើម្បីឲ្យមានតែលៀបមានតែជ័យដើម្បីចូលមកផ្ទះមកអ្នកប្រើនៅក្នុងផ្ទះហ្នឹងគឺដើម្បីកុំឲ្យមានបញ្ហាឬក៏ជួបហេតុការណ៍អីចម្លែកអីចឹងទៅប៉ុន្តែបងធាវីបានបញ្ជាក់ថាគឺសម្រាប់គ្រួសារគាត់គឺគាត់អត់បានធ្វើអញ្ចឹងទេគឺគាត់យកមកគឺឲ្យគេដំឡើងឲ្យគេអីហ្មងពីព្រោះគាត់ថាគាត់ហើយនឹងម៉ាក់របស់គាត់ហ្នឹងគឺ50-50ទេប៉ុន្តែគ្រាន់តែថាប៉ារបស់គាត់គឺគាត់អត់សូវជឿរឿងអាបិយជំនឿអារូបនឹងប៉ុន្មានទេអញ្ចឹងពីបន្ទាប់ពីដំឡើងអីរួចរាល់អីហ្នឹងគឺបងធីវីថាគឺគាត់មានអារម្មណ៍ថាគាត់ស្រឡាញ់ទូសំអាងតុកសំអាងរបស់គាត់នឹងមែនតែនគាត់ថាមើលទៅវាមានក្បាច់ក្បូររចនាគឺស្រស់ស្អាតមែនតែនហើយកម្រនឹងឃើញនៅក្នុងសម័យយើងបច្ចុប្បន្នហ្នឹងណាដែលគេប្រើក្បូរក្បាច់រចនាអីចឹងណាហើយគាត់ថាតម្លៃនោះគឺក៏វាមិនសមនឹងរូបរាងរបស់តុកសំអាងនឹងដែរហើយមួយវិញទៀតនោះគាត់ក៏គិតទៅជាវិជ្ជមានវិញគាត់គិតថាដោយសារជាមិត្តភ័ក្តិរបស់ប៉ារបស់អីគាត់អញ្ចឹងបានជាគេលក់ធូរថ្លៃឲ្យអញ្ចឹងណាបងប្អូនអញ្ចឹងហើយគឺ admin សុំកាត់រំលងមកដល់3ថ្ងៃក្រោយបន្ទាប់ពីការដំឡើងគ្រឿងសង្ហារិមនឹងរួចរាល់អីចឹងគឺ3ថ្ងៃបន្ទាប់ពីដំឡើងនឹងគឺវាដល់ថ្ងៃសិលហើយគឺជាថ្ងៃដែលជួបហេតុការណ៍ដំបូងនៅក្នុងផ្ទះរបស់គាត់ប៉ុន្តែអ្នកដែលជួបដំបូងនោះគឺមិនមែនបងធីវីទេគឺជាម៉ាក់របស់គាត់សាច់រឿងវាអញ្ចេះ
គឺពេលល្ងាចឡើងហ្នឹងគឺម៉ោងប្រហែលជា6ជាងហើយអញ្ចឹងម៉ាក់របស់គាត់ហ្នឹងក៏គាត់អ្នកជឿអ្នកអីដូច admin បានប្រាប់ពីដើមមកអញ្ចឹងណាគឺគាត់បានរៀបចំដូចជាសែនផ្លែឈើទៅកន្លែងប្រភូមិឡាយចម្រៀងផ្ទះឬក៏មានគ្រូបាជាយនៅក្នុងកន្ទប់ក្នុងអីរបស់គាត់អញ្ចឹងគាត់ក៏យកកែវយកថូយកអីហ្នឹងមកឈរលាងហើយបងធាវីហ្នឹងក៏ជួយលាងម៉ាក់អញ្ចឹងទៅហើយម៉ាក់របស់គាត់ហ្នឹងគឺរំពេចហ្នឹងគាត់មើលទៅគឺវាអស់ធូបអញ្ចឹងហើយគាត់ក៏ប្រាប់ឲ្យបងធីវីហ្នឹងជួយទៅទិញធូបឲ្យគាត់បន្តិចទៅអេដមីនសូមបញ្ជាក់ត្រង់ហ្នឹងបន្តិចណាផ្ទះគាត់លក់បោះដុំឲ្យបានចាប់ហួយមែនតែគាត់គ្មានទៀនគ្មានធូបអីហ្នឹងទេមានតែដូចជាអីវ៉ាន់កេះដូចជាប៊ីយ៉ាតក្រូចហើយអង្គអីចឹងទៅអញ្ចឹងហើយបងធាវីក៏អត់ប្រកែកមួយម៉ាក់ដែរថាចាំបន្តិចម៉ាក់បើឲ្យដៃបន្តិចសិនអញ្ចឹងហើយម៉ាក់គាត់នឹងក៏រវល់ដៃទៅធ្វើអីផ្សេងអញ្ចឹងទៅបានបន្តិចហ្នឹងគឺម៉ាក់គាត់នឹងគឺលែងឃើញបងធាវីហើយអញ្ចឹងគាត់គិតថាបងធាវីហ្នឹងគឺទៅទិញអីទៅទិញធូបតាមតែគាត់ប្រើហ្នឹងអញ្ចឹងណាអញ្ចឹងគាត់ក៏បានដើរទៅលើដើម្បីទៅយកកៅទៅយកថូអីនិយាយទៅគ្រឿងដែលគាត់សែនហ្នឹងដើម្បីយកមកលាងហើយដាក់ផ្កាអីថ្មីអញ្ចឹងទៅអញ្ចឹងពេលដែលគាត់ដើរកាត់បន្ទប់របស់បងធីវីហ្នឹងគឺគាត់ឃើញបន្ទប់របស់បងធីវីហ្នឹងគឺវាចំហហើយក្នុងបន្ទប់របស់បងធីវីហ្នឹងគឺគាត់អត់បើកភ្លើងទេគាត់បើកតែភ្លើងបន្ទប់ទឹកទេប៉ុន្តែបន្ទប់ទឹកហ្នឹងគាត់បើកទ្វារអញ្ចឹងវាជះពន្លឺមកអាចមើលឃើញព្រាលនៅក្នុងបន្ទប់របស់គាត់អញ្ចឹងទៅអញ្ចឹងពេលដែលម៉ាក់គាត់ដើរមកវិញកាន់អីវ៉ាន់រៀបនឹងចុះមកហើយហ្នឹងគឺគាត់ដើរហួសបន្ទប់បងធីវីបន្តិចហើយប៉ុន្តែគាត់ស្រាប់តែឃើញមានមនុស្សស្រីម្នាក់នៅអង្គុយនៅពីមុខអាតុកសំអាងរបស់កូនស្រីគាត់ហ្នឹងណាហើយគាត់ក៏អើតបងមកវិញគាត់ថាយីចំមែនកូននេះប្រើឲ្យទៅទិញអីវ៉ាន់មកឲ្យម៉ាក់ឥឡូវមកអង្គុយច្បូតសក់ច្បូតអីចឹងម៉ាក់របស់គាត់ប្រាប់ទៅបងធីវីថាពេលហ្នឹងគាត់ឃើញរូបរាងពីក្រួយហ្នឹងគឺជាកូនស្រីរបស់គាត់ហ្មងហើយ admin ចង់ឲ្យបងប្អូនសម័យតិចថាអញ្ចេះមនុស្សដូចជាមនុស្សស្រីអង្គុយមុខកញ្ចក់ហើយគាត់កាច់កកចុះក្រោមមកបន្តិចហើយគាត់យកដៃច្បូតសក់មកហ្នឹងហើយ admin ចង់ឲ្យសម័យត្រង់ហ្នឹងប៉ុន្តែហេតុការណ៍ហ្នឹងគឺពេលក្រោយឡើងទេបានម៉ាក់គាត់ប្រាប់ទៅបងធីវីអញ្ចឹងព្រោះខ្លាចគាត់ខ្លាចហើយម៉ាក់គាត់ថាពេលដែលគាត់និយាយអញ្ចឹងហើយគឺបងធីវីហ្នឹងមនុស្សស្រីមួយដែលអង្គុយក្នុងបន្ទប់ដែលម៉ាក់គាត់គិតថាជាបងធាវីហ្នឹងគឺអត់និយាយតឬក៏អត់ងាកមុខមកឲ្យទេអញ្ចឹងហើយម៉ាក់របស់គាត់ហ្នឹងក៏ដើរចុះមកអញ្ចឹងទៅហើយអ្វីដែលចម្លែកម៉ាក់គាត់ភ្ញាក់ផ្អើលហ្នឹងគឺពេលដែលម៉ាក់គាត់ដើរពីជាន់លើហ្នឹងចុះមកដល់ក្រោមជាន់តដីហ្នឹងគឺគាត់ស្រាប់តែឃើញបងធាវីទំតែដើរយួរធូបចេញមកពីដើរចូលផ្ទះទំយួរធូបចេញមកពីខាងក្រៅអញ្ចឹងមកហើយគាត់ក៏សួរថាចុះកូនឯងទៅទិញពីស្មើម៉ានមិញម៉ាក់ឃើញកូនឯងនៅអង្គុយក្នុងបន្ទប់តាដល់ពេលអញ្ចឹងបងធីវីក៏គាត់ភ្ញាក់ផ្អើលគាត់ថាម៉ាក់អត់ទេខ្ញុំបន្ទាប់ពីឆ្លោយមួយម៉ាក់បានបន្តិចហ្នឹងខ្ញុំក៏ចេញទៅទិញហើយទៅមកមិញហ្នឹងតាអញ្ចឹងហើយម៉ាក់គាត់ក៏ឆ្ងល់ចុះមនុស្សស្រីម្នាក់ដែលនៅអង្គុយក្នុងបន្ទប់បងធីវីនៅមុខតុកសំអាងហ្នឹងគឺជាអ្នកណាអញ្ចឹងណាហើយដល់ពេលគាត់ធ្វើមុខឆ្ងល់ហើយនឹងគាត់សំចឹងគិតចឹងទៅបងធីវីក៏សួរទៅម៉ាក់មានរឿងអីមែនអញ្ចឹងតែម៉ាក់គាត់ថាអត់អីទេម៉ាក់គាត់អត់ហ៊ានប្រាប់ទេគឺខ្លាចបងធីវីនឹងគាត់ខ្លាចអញ្ចឹងហើយគឺបងធាវីក៏ចាប់ផ្ដើមរៀបចំផ្ការៀបចំផ្លែឈើអីហ្នឹងដើម្បីជួយម៉ាក់គាត់សែនទៅតាមកន្លែងអញ្ចឹងទៅហើយពេលបន្ទាប់ពីរួចរាល់ហើយប៉ារបស់គាត់មកផ្ទះមកអីវិញអញ្ចឹងគាត់ក៏នាំគ្នាជុំញ៉ាំបាយជាមួយគ្នាជាធម្មតាអញ្ចឹងទៅអញ្ចឹងអេដមីនសូមកាត់រំលងមកដល់ពេលយប់ឡើងអញ្ចឹងពេលដែលបងធាវីគាត់ចូលទៅក្នុងបន្ទប់រៀបចំដង្កេងហ្នឹងយើងដឹងជាធម្មតាគឺមនុស្សស្រីគឺគាត់ស្រឡាញ់មុខមាត់របស់គាត់ណាអញ្ចឹងគាត់ចូលទៅក្នុងកន្ទប់គាត់ធម្មតាពេលដែលចេញពីកន្ទប់ទឹកមកគាត់ស្លៀកពាក់អាឈុតគេងយប់អីរបស់គាត់ហ្នឹងគឺគាត់ទៅអង្គុយមុខទូសម្អាងរបស់គាត់ហ្នឹងគឺរបៀបថាគឺផ្អៀងផ្អងមើលមុខមើលក្រោយអញ្ចឹងជារបៀបយុវវ័យអញ្ចឹងណាអញ្ចឹងហើយបងធាវីថាគាត់មើលចុះមើលឡើងស្រាប់គាត់តែឃើញមានភ្នោតនិយាយទៅពណ៌ខ្មៅមួយនៅក្រោមភ្នែកខាងឆ្វេងរបស់គាត់ណាអញ្ចឹងហើយគាត់ក៏យកដៃជូតគាត់ស្មានតែគាត់ប្រឡាក់អីអញ្ចឹងណា
ដល់ពេលជូតមិនជ្រះអេដមីនចង់ឲ្យបងប្អូនសម័យត្រង់នឹងតិចទៀតថាគាត់បានអោនទៅចិត្តកញ្ចក់គាត់អោនទៅចិត្តកញ្ចក់ហ្នឹងគឺដើម្បីញិចឬក៏កេះចេញអ្វីដែលគាត់ថាប្រឡាក់ហ្នឹងអញ្ចឹងពេលដែលគាត់អោនទៅចិត្តហ្នឹងគាត់កំពុងតែនេះហ្នឹងគឺវាអត់ចេញទេគាត់មិនដឹងថាវាប្រឡាក់អីឬក៏អីព្រោះថាពីដើមមកគាត់មិនដែលចាប់អារម្មណ៍ថាមុខរបស់គាត់ហ្នឹងក្រុមភ្នែកឆ្វេងហ្នឹងគឺមានប្រជ្រុយឬក៏វាមានស្លាកអីទេអញ្ចឹងហើយពេលដែលគាត់អោនទៅចិត្តកញ្ចក់ហ្នឹងគឺពេលហ្នឹងគាត់កតុយភ្នែករបស់គាត់ហ្នឹងគឺគាត់ឃើញមានស្រមោលអីមួយវឺតពីក្រោយខ្នងគាត់អញ្ចឹងពេលដែលស្រមោលវឺតពីក្រោយខ្នងគាត់អញ្ចឹងគឺគាត់ភ្ញាក់ហើយគាត់ផឹងកលេចមើលទៅក្រោយអញ្ចឹងប៉ុន្តែគឺគាត់អត់មានខ្វើញអីទេអញ្ចឹងហើយពេលហ្នឹងគឺគាត់ងាកមកវិញតែអ្វីដែលគាត់រន្ធត់ហ្នឹងបងប្អូនដឹងគាត់ឃើញអីហ៎គឺគាត់ឃើញមុខរបស់គាត់ហ្នឹងគឺនៅក្នុងកញ្ចក់ហ្នឹងមុខរបស់គាត់នៅក្នុងកញ្ចក់ហ្នឹងធម្មតាទេប៉ុន្តែអាមុខដែលឆ្លុះរូបគាត់នៅក្នុងកញ្ចក់ហ្នឹងគឺវាញឹមវាសោចមកកាន់គាត់គួរឲ្យខ្លាចហើយទាំងតគាត់ហ្នឹងអត់ញឹមគាត់អត់សោចទេអញ្ចឹងហើយពេលហ្នឹងគាត់គិតថាគាត់ស្វាំងភ្នែកគាត់ក៏ប្រឹងជូតភ្នែករបស់គាត់អញ្ចឹងទៅហើយគាត់មើលមករូបហ្នឹងគឺគាត់នៅញឹមមកកាន់គាត់នឹងដដែលតែញឹមក្នុងថាសភាពមួយគួរឲ្យព្រឺអញ្ចឹងគ្រាន់តែឃើញគួរឲ្យខ្លាចអញ្ចឹងហើយគាត់មិនអស់ចិត្តគាត់ហ្នឹងគឺគាត់បានកលេចដូចថាបែរមុខទៅឆ្វេងបែរមុខទៅស្ដាំអីចឹងទៅប៉ុន្តែបងប្អូនពេលដែលគាត់បែរទៅឆ្វេងទៅស្ដាំហ្នឹងអារូបដែលឆ្លុះនៅក្នុងកញ្ចក់ហ្នឹងគឺវាអត់បែរតាមគាត់ទេគឺវាមើលត្រង់មកគាត់ហ្នឹងហើយអញញឹមដាក់គាត់ហើយពេលដែលគាត់ប្រឹងផ្ចង់មើលគាត់គាំងពេលហ្នឹងគឺស្រាប់តែអារូបនៅខាងក្នុងហ្នឹងគឺស្រាប់តែសោចចេញថ្មិញមកគាត់មាត់ធំហ្មងគ្រាន់តែប៉ុណ្្នឹងបងប្អូនគាត់អង្គុយនៅពីលើអាកៅអីហ្នឹងគឺគាត់ផ្ងាក្រោយមកខាងក្រោយទាំងកៅអីទាំងមនុស្សហ្នឹងហ្មងគឺផ្ងាតូងមកអញ្ចឹងហ្មងហើយគាត់ថាពេលហ្នឹងគឺម៉ោងបែរជា10ជាងជា11ហើយអញ្ចឹងហើយគ្រាន់តែគាត់ផ្កាតូងបងប្អូនដឹងហើយផ្ទះថ្មហើយកៅអីឈើយើងដួលរឿងអីមិនលឺហើយម៉ាក់ប៉ារបស់គាត់នៅបន្ទប់នឹងទល់មុខគាត់នៅខាងលើឡាវតឿនឹងដូចគ្នាអញ្ចឹងហើយគឺម៉ាក់របស់គាត់នឹងក៏បានមកគោះទ្វារអញ្ចឹងណាសួរកូនមានការអីធីវីអីចេះមួយចុះពីរអញ្ចឹងទៅហើយពេលហ្នឹងហើយគាត់ក៏ប្រមូលស្មារតីមកវិញហើយគឺគាត់រត់ទៅបើកទ្វារឲ្យម៉ាក់គាត់ពីព្រោះតាទ្វារហ្នឹងពេលយប់ឡើងហ្នឹងគឺគាត់ចាក់សោហើយគឺគេមានកលឹះគេពីក្នុង2តង់ទៀតអញ្ចឹងណាអញ្ចឹងហើយទូជាម៉ាក់គាត់មានកូនសោហើយគាត់បើកពីខាងក្រៅក៏បើកអត់ចាញ់ដែរអញ្ចឹងពេលដែលគាត់បើកមកអញ្ចឹងហើយម៉ាក់គាត់ក៏រត់ចូលមកសួរថាមានការអីអញ្ចឹងទៅណាហើយគឺគាត់ភ័យស្លន់ស្លោអញ្ចឹងទៅហើយគាត់ក៏អត់ចង់និយាយអីច្រើនដែរគាត់ខ្លាចម៉ាក់គាត់ខ្លាចអីចឹងណាហើយគាត់ក៏ថាអត់អីទេម៉ាក់ខ្ញុំឃើញកដោឃើញអីចឹងទៅដល់ពេលវាយកដោរត់ទៅវាដួលវាអីតែម៉ាក់គាត់សម្លឹងមើលទៅទឹកមុខរបស់គាត់ហ្នឹងគឺម៉ាក់គាត់ដឹងថាគាត់ហ្នឹងលាក់រឿងអីមួយមិនចង់និយាយចឹងណាព្រោះដែលឃើញភាពភ័យខ្លាចនឹងស្លេកស្លាំងរបស់បងធីវីចឹងតែបងធីវីគាត់នៅតែលាក់ចឹងគាត់ថាអត់អីទេម៉ាក់ខ្ញុំស្វាំងភ្នែកទេហើយម៉ាក់គាត់ថាបើប្រកាសជាអត់អីមែនអញ្ចឹងម៉ាក់ទៅគេងវិញហើយបើមានការអីហៅម៉ាក់ឲ្យលឺមកអញ្ចឹងណាអញ្ចឹងហើយម៉ាក់គាត់ក៏ទៅបន្ទប់គាត់វិញហើយបងធីវីហ្នឹងក៏គាត់បិទទ្វារបន្ទប់ហើយគាត់គិតថានឹងចូលទៅសំងំគេងអេដមីនទៅសើបងធីវីត្រង់ដឹងហ្មងបើអេដមីនវិញអត់ដឹងតែអត់នៅហ្មងឃើញហេតុការប៉ុណ្ណឹងវាមិនដែរពីណាស្វាំងភ្នែកដល់ប៉ុណ្ណឹងត្រូវឯបងប្អូនតែគាត់បែរជាគិតថាគាត់ស្វាំងភ្នែកឬក៏គាត់ហត់នឿយការងារពីថ្ងៃពេកអញ្ចឹងទៅវិញទៅអញ្ចឹងពេលដែលចូលមកវិញហ្នឹងគឺបងធីវីគាត់បានទៅលុបមុខទៅអីហើយគាត់ប្រាប់ខ្លួនឯងនិយាយថាលួងខ្លួនឯងគិតទៅវិជ្ជមានថាវាជាការសម័យអីទេវាមិនដែលមានអីទេពីព្រោះផ្ទះគាត់នៅរាប់ឆ្នាំហើយគាត់មិនដែលមានអីទេបងប្អូនអញ្ចឹងគាត់អត់មានគិតថាសង្ស័យទៅលើអីទេអញ្ចឹងហើយគាត់ក៏ចូលទៅគេងធម្មតាប៉ុន្តែគាត់គេងហ្នឹងគឺគាត់របៀបថាគាត់បិទភ្លើងក្នុងបន្ទប់នឹងទាំងអស់ហើយតែគាត់បើកភ្លើងបន្ទប់ទឹកចោលមួយហើយប្រហើបទ្វារមកអញ្ចឹងវាជះពលឺមកពេញបន្ទប់ហ្នឹងហើយប៉ុន្តែវាព្រមល្មមនៅឲ្យគាត់គេងបានអញ្ចឹងណាអាចនិយាយថាវាជំនួសពូរាត្រីអញ្ចឹងទៅអញ្ចឹងហើយក៏គាត់គិតផងគាត់ខ្លាចតិចផងអញ្ចឹងទៅគាត់ក៏មិនដឹងថាគាត់នឹងគេងលក់តាំងពីស្មានណាទេ
អញ្ចឹងពេលដែលមកដល់ព្រឹកឡើងអញ្ចឹងទៅគាត់ក៏រៀបចំខ្លួនទៅសាលាទៅអីយ៉ាងធម្មតាអញ្ចឹងទៅពេលចេញមកដល់ផ្ទះវិញក៏ជួយការងាររបស់ម៉ាក់គាត់លក់ដូរអីចឹងបន្ថែមនិយាយទៅការងារគាត់ជាប្រចាំថ្ងៃហ្នឹងហើយពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺគាត់ប្លែកតែពេលយប់ទេពេលដែលគាត់យប់ឡើងគឺគាត់អាសាយល់សពគាត់យល់សពឃើញថាខ្លួនគាត់នឹងដើរទៅក្នុងព្រៃទៅឃើញដើមឈើទៅឃើញអីចឹងទៅហើយមានដូចជានិយាយចាស់មកហៅគាត់និយាយទៅគាត់យល់សពគឺសឹងតែរៀងរាល់ថ្ងៃហើយអ្វីដែលគាត់យល់សពនោះគឺទៀងណាស់គឺចន្លោះប្រហែលជាពីម៉ោង12ទៅម៉ោង12កន្លះពេលដែលគាត់យល់សពអាក្រក់ហើយគាត់ប្រឹងនិយាយថាបងប្អូនធ្លាប់ថាពេលណាដែលយើងយល់សពទៅអញ្ចឹងទៅយើងគិតថាវាអាក្រក់យើងកំពុងខ្លាចយើងថាយើងប្រឹងធ្វើម៉េចក៏តែឲ្យយើងភ្ញាក់ដឹងខ្លួនណាអេដមីនយល់អារម្មណ៍ហ្នឹងព្រោះអេដមីនក៏ធ្លាប់អញ្ចឹងដែរពេលណាដែលយល់សពខ្លាំងពេលណាយល់សពឃើញគេតាមចាប់ឬក៏ពេលណាដែលយើងចិត្តថាភ័យយើងគ្រោះថ្នាក់មែនទេនឹកឃើញថាយើងនឹងប្រឹងកធាឲ្យដឹងខ្លួនអេដមីនគិតថាបងប្អូនមួយចំនួនក៏ប្រហែលជាធ្លាប់ឆ្លងកាត់ដោយអេដមីនចឹងដែរអញ្ចឹងហើយបងទេវីថាគាត់ក៏បន្តយល់សពអញ្ចឹងពីមួយយប់ទៅមួយយប់ពីមួយយប់ទៅមួយយប់អញ្ចឹងទៅគាត់ថាគាត់គេងលក់ធម្មតាទេតែដល់ពេលព្រឹកឡើងដែលគាត់ត្រូវទៅសាលាអញ្ចឹងគឺមិត្តភ័ក្តិបានសួរគាត់ថាយប់មិញអត់បានគេងឬក៏គេងអត់លក់ទេឃើញភ្នែកស្លក់រូងភ្នែកខ្មៅដល់ហើយពេលដែលគាត់មកផ្ទះវិញក៏ម្ដាយគាត់សួរអញ្ចឹងណាពីព្រោះតែពេលព្រឹកឡើងគាត់ចេញទៅសាលាអញ្ចឹងម្ដាយគាត់អាពេលព្រឹកហ្នឹងគាត់អត់សូវចាប់អារម្មណ៍ទេតតែពេលមកពីសាលាវិញជុំគ្នាអញ្ចឹងទៅបានម្ដាយគាត់សួរអញ្ចឹងគាត់ថាគាត់គេងលក់ធម្មតាទេតែគ្រាន់តែគាត់យល់សមអត់ល្អហើយគាត់ប្រាប់ទៅម៉ាក់គាត់អីចឹងគាត់ថាម៉ាក់គាត់ថាមកពីកូនឯងហត់នឿយពេកការងារផ្ទះជួយម៉ាក់ផងកិច្ចការសាលាផងអញ្ចឹងដែលធ្វើឲ្យចេះថាអារម្មណ៍សម័យយល់សពទៅពីហើយចឹងទៅហើយគាត់ថាចាំគាត់រៀងតនេដៃអីបន្តិចចាំយើងទៅវត្តយើងទៅរាប់បាតទៅធ្វើបន់ឲ្យទាំងអស់គ្នាដើម្បីអារម្មណ៍វាជ្រះថ្លាជាងនឹងឯទៀតចឹងណាហើយអ្វីដែលបងធាវីយល់សពអីហ្នឹងគឺគាត់ប្រាប់តាម៉ាក់គាត់ទេគឺគាត់អត់ហ៊ានប្រាប់ទៅប៉ាគាត់ទេពីព្រោះដូចអេដមីនបានបញ្ជាក់ពីដំបូងចឹងគឺប៉ាគាត់ជាមនុស្សដែលអត់ជឿរឿងចឹងទេចឹងពេលដែលគាត់និយាយទៅចឹងទៅគឺប៉ាគាត់តែងតែស្ដីឲ្យចឹងណាគាត់ថាវិជាសាស្ត្រគេដើរដល់ប៉ុណ្ណាហើយយើងនៅតែគិតអញ្ចឹងប៉ុន្តែត្រង់ចំណុចហ្នឹងគឺអេដមីនក៏អត់ថាមិនដែរមិនតែគាត់ថាយើងមានឈាមជ័រជាខ្មែរហើយជំនឿហើយនឹងនិយាយទៅអ្វីដែលអរូបដែលយើងមើលមិនឃើញហ្នឹងគឺវាមិនប្រកាសថាអត់មានទេអញ្ចឹងអេដមីនសុំកាត់មកដល់ចំណុចពិសេសនៃសាច់រឿងនិយាយទៅឈុតឆាកដែលសាហាវហ្មងអញ្ចឹងទៅរបស់បងធីវីហ្នឹងគាត់ថាបន្ទាប់ពីសិលមួយដែលធ្វើទុកគាត់ដែលឃើញហ្នឹងគឺមកដល់សិលហ្នឹងគឺសិលទី2ហើយគាត់ថាគឺជាថ្ងៃពេញបោទៀតគាត់ថាជាធម្មតាពេលដែលញ៉ាំបាយញ៉ាំអីហើយមួយប៉ាម៉ាក់គាត់ហើយហ្នឹងគាត់ក៏មកគេងធម្មតាចឹងទៅតែគាត់ថាពេលហ្នឹងគឺគាត់អត់ទាន់គេងទេគឺគាត់បានដាក់ខ្នើយទៅនឹងក្បាលក្រេចឹងណាគឺគាត់អង្គុយផ្អែកទៅនឹងក្បាលក្រេចឹងទៅហើយគាត់ស្គ្រូលទូរស័ព្ទគាត់ថាការហ្នឹងគឺគាត់ប្រើទូរស័ព្ទដូចជា LG គាត់ scroll មើល Facebook មើលអីចុះឡើងអញ្ចឹង2012មាន Facebook ឯងបងប្អូនណាពីព្រោះ Facebook ដូចជាបង្កើតឡើងនៅឆ្នាំ2008ហ្នឹងឯងគាត់ថានៅយប់នោះពេលគាត់ scroll ឡើងហ្នឹងក៏ទុនតបភ្នែកហើយគាត់ក៏បិទទូរស័ព្ទរៀបចំគេងទៅគាត់ថាមិនយូរប៉ុន្មានទេគ្រាន់តែគាត់ថ្មិចគេងបន្តិចទៅគឺគាត់បានយល់សពបងប្អូនគាត់យល់សពថាមានមនុស្សស្រីមួយគឺគាត់យល់សពឃើញខ្លួនគាត់គេងនៅលើខែហ្នឹងតែគាត់បើកភ្នែកទៅគឺឃើញមានមនុស្សស្រីមួយគឺស្លៀកពាក់កៅអៅគេងយប់ដូចគាត់អញ្ចឹងណាគឺអង្គុយពីមុខតុសំអាងរបស់គាត់ហ្នឹងហើយអង្គុយច្បូតសក់ដូចអ្វីដែលអេដមីនឲ្យបងប្អូនសម័យពីមុនអញ្ចឹងនៅថាកាច់កមកខាងឆ្វេងឬក៏ខាងស្ដាំអញ្ចឹងហើយគាត់យកដៃគាត់ទាំងសងខាងគឺច្បូតពីលើចុះមកដល់ចុងសក់ច្បូតពីលើចុះមកដល់ចុងសក់អញ្ចឹងទៅហើយបងធ្វើវាថា
ម្នាក់ស្រីហ្នឹងគឺគាត់មើលថាពីក្រួយទេគឺរៀងមិនធំប្រហែលទេគឺរៀងទូច្រឡឹងអញ្ចឹងទៅហើយសម្បល់របស់គាត់នោះគឺសឡើងស្លេកអញ្ចឹងណាហើយពេលនោះគឺបងធាវីគាត់ក៏បានអាស្រែកសួរថាជាអ្នកណាគេមិនបានមកនៅក្នុងបន្ទប់របស់គាត់អញ្ចឹងព្រោះបន្ទប់ហ្នឹងគឺមានតែគាត់ទេហើយក្នុងផ្ទះហ្នឹងដូចយើងដឹងស្រាប់ហើយគាត់គឺជាកូនតូអញ្ចឹងមានតែគាត់ម្នាក់ទេគាត់ថាគាត់ស្រែកសួរគេហ្នឹងគឺម្ដងជាពីរដងគេអត់ងាកទេដល់ពេលដែលគាត់ស្រែកជាលើកទី3ហ្នឹងគឺគេស្រាប់តែងាកមកប៉ុន្តែមានបញ្ជាក់ហ្នឹងគឺអានេះក្នុងយល់សពរបស់គាត់ទេណាគឺគាត់ថាអ្វីដែលគេងាកមកហ្នឹងគឺមុខគេហ្នឹងគឺអត់មានឈាមអត់មានអីអាឡែលួយអីទេតែភ្នែករបស់គេកលេចមកហ្នឹងគឺសស្គូបងប្អូនគឺអត់មានប្រស័យអាពណ៌ខ្មៅហ្នឹងទេអាកូនកំមុំខ្មៅហ្នឹងណាគឺអត់មានទេគឺសស្គូអញ្ចឹងទៅហើយមាត់របស់គេនោះគឺលាបក្រែមឡើងក្រហមហើយគេសើចមកដាក់គាត់ហ្នឹងគឺអត់និយាយអីទេគឺសើចឲ្យមាត់ធំទៅអញ្ចឹងណាហើយស្ទុះមករោគាត់ហើយគាត់ក៏ពេលហ្នឹងគាត់ក៏ប្រឹងកធាក់ភ្ញាក់ដឹងខ្លួនអញ្ចឹងណាភ្ញាក់ដឹងខ្លួនឡើងចងាងងាងទាំងយប់អញ្ចឹងទៅហើយគាត់ថាពេលដែលគាត់ភ្ញាក់ឡើងនោះគឺគាត់ភ័យខ្លាំងណាហើយគាត់បែកញើសប៉ុណ្ណាណីអញ្ចឹងណាហើយអេដមីនចង់ឲ្យបងប្អូនសម័យថងនេះថាពេលដែលយើងយល់សពអាក្រក់ហើយយើងភ្ញាក់យើងប្រឹងកធាក់ងើបមកយើងអត់ទាន់ផុតបាត់ពីអាភ័យនៅក្នុងយល់សពហ្នឹងទេតែអ្វីដែលគាត់ឃើញនៅមុខពេលហ្នឹងណាគឺគាត់ឃើញមានដូចជាក្បាលមនុស្សស្រីមួយគឺកំពុងតែរុលចេញមកពីក្នុងកញ្ចក់អាកញ្ចក់ដែលតុកសំអាងរបស់គាត់ហ្នឹងណាហើយពេលហ្នឹងគឺគាត់ប្រឹងញីភ្នែកគាត់ប្រឹងមើលមែនតើពីព្រោះដូចអ្វីដែលអេដមីនបានប្រាប់ទៅបងប្អូនអញ្ចឹងគឺមនុស្សកំពុងតែភ័យដល់ពេលមកឃើញហេតុការណ៍អញ្ចឹងគឺចង់និយាយក៏អត់ចេញចង់ស្រែកធ្វើអីក៏អត់ចេញដែរចង់និយាយថាគាំងនៅមួយកន្លែងហើយគាត់ថាក្បាលដែលវល់ចេញមករុលចេញមកហ្នឹងគឺស្រាប់តែគឺកាច់ទៅឆ្វេងទៅស្ដាំទៅឆ្វេងទៅស្ដាំដូចថាមនុស្សបាក់កអញ្ចឹងណាហើយរំពេចហ្នឹងគឺស្រាប់តែឃើញមានលូកដៃចេញមកលូកដៃខាងឆ្វេងមកហើយលូកខាងស្ដាំមកទៀតប៉ុន្តែអ្វីដែលគាត់បានប្រាប់មកគាត់ថាលូកមកហ្នឹងគឺវាមិនមែនជាមហៀមដៃវារបៀបដូចជាឫសឈើបងប្អូនជាឫសឈើប៉ុន្តែទៅជាមហៀមទាំង5ហ្នឹងទាំងសងខាងបានន័យថាវាវែងវាមិនមែនជាកញ្ចក់អីតែវាជាឫសឈើហ្នឹងអញ្ចឹងហើយពេលហ្នឹងគឺគាត់គាំងធ្វើអីក៏អត់ចេញដែរបានតែបើកភ្នែកធំហើយនឹងហាមាត់ចង្រង់អញ្ចឹងណាហើយពេលដែលគេវាចេញមកបានពាក់កណ្ដាលខ្លួនហ្នឹងបងធាវីថាពេលហ្នឹងគឺក៏ងើបមុខឡើងហើយងើបមុខឡើងកាច់កឆ្វេងស្ដាំដូចតែអេដមីនបានប្រាប់ចឹងណាហើយមុខរបស់គេនឹងគឺសស្គុះសឡើងដូចគេលាបម្សៅចឹងណាហើយមានតសៃខ្មៅមកពេញតែមុខហ្នឹងហើយប្រស័យភ្នែកនោះគឺដូចដើមបើកមកគឺសស្គុះចឹងទៅហើយមាត់របស់គេនោះគឺឡើងក្រហមច្រាលគាត់ថាមិនដឹងថាជាក្រែមឬក៏ជាឈាមអីចឹងណាគាត់ឃើញប៉ុណ្្នឹងគឺគាត់គាំងណាស្រែកអត់ចេញអីអត់ចេញហើយរំពេចដែលគាត់កំពុងតែគាំងគាត់កំពុងតែភ័យហ្នឹងគឺម្នាក់ស្រីហ្នឹងក៏ស្ទុះបានន័យថាស្ទុះហក់ពីក្នុងកញ្ចក់ហ្នឹងគឺមកអង្គុយលើខ្លួនរបស់គាត់ហ្នឹងហ្មងបងប្អូនសាកសម័យត្រង់ហ្នឹងបន្តិចរឿងនេះសម័យច្រើនបន្តិចបានយើងចូលសាច់រឿងគាត់គឺមនុស្សកំពុងតែអង្គុយអញ្ចឹងមនុស្សអង្គុយសដោកជើងទៅអញ្ចឹងប៉ុន្តែអង្គុយត្រង់ខ្នងហើយកំពុងតែភ័យហើយកំពុងតែគាំងអញ្ចឹងដល់ពេលថាយើងនិយាយថាខ្មោចចុះខ្មោចនឹងលោតមកគឺអង្គុយពីលើជើងគាត់នឹងគឺមុខទល់នឹងមុខបងប្អូនសាកសម័យត្រង់ហ្នឹងមើលវាមិនវិញអូយអេដមីននិយាយដល់ត្រង់ហ្នឹងគឺភឺសវល់តាំងពីក្បាលដល់ចុងជើងតែបើសិនជាអេដមីនវិញមិនដឹងជាយ៉ាងណាយ៉ាងណីទេបងធីវីថាប៉ុណ្្នឹងហើយគឺគាត់ក៏ប្រមូលកម្លាំងនិយាយថាភ័យខ្លាំងគឺស្រែកមកវាស់អញ្ចឹងទៅហើយគាត់ថាពេលនោះគឺចប់អាងឹតឈើងដាច់ពោះផ្លឹបគាត់ថាគាត់មានរឿងអីកើតឡើងទៀតក៏គាត់អត់ដឹងដែរគឺភ័យដល់ថ្នាក់ស្លាប់ហើយហ្នឹងអញ្ចឹងហើយពេលដែលឮគាត់ស្រែកតឹងកដាយប់អញ្ចឹងហើយម៉ាក់គាត់ក៏មកគោះទ្វារកូនគាត់ដូចរត់ដងអញ្ចឹងហៅ
hay là TV mình cài chẳng tới côn mình hưởng ấy chẳng tới bàn sệt bàn ấy chẳng cứ quạt cu lượng đi cứ cu dạng na có bong TV nên cứ ọt bao đà anh bao mình được lọp bát thì năng bong bồn chẳng hay cứ mẹ đó bong con nó có ban tại hai pa và con nó cứ mà cu mà ấy nó cứ có ọt bao được cái này chẳng trong khối bộ quạt có sầm rải chặt thang cứ tùm lục thui à đôi em mình bị chạm bị đau mà chẳng cứ pa và quạt chia nẹo mình tây đi ca chẳng cứ miệt quạt thông miệt quạt đèn chẳng cứ quạt thẹt thui năng trâu mà mỏng á bùa sao để quạt ai đó ba năng hãy cứ viên nơi chuột cả lư khẳng khăn nồng chứ cứ quạt thẹt tùm liệt thui năng mau mỏng chẳng hay ở mẹ và quạt riêng năng mẹ và quạt prap cào pe để quạt đằng luôn mà vinh nơi pet á hay mẹ con nâng pa và con nâng có rút trâu màu trắng á hay pe để rút trâu màu trong vạn nâng bóng bóng nâng quạt khơi nhảy ấy quạt khơi sầm máu mà nước sấy cho người tham men sầm máu ấy cứ chia mình nư mong tay còn là tha khơi một mình chụp ba trắng á cứ gồm pong tàng quy bị lơ côn quạt hay côn quạt nó đi đột đâng nơi bị lơ khè nắng á hay pe để quạt khơi nó cứ sọ lang sầm pin sầm puông hay ao mà có ai một côn quạt hay mình đăng thà rột thưa ấy côn quạt ấy trắng á rột thưa ấy bong tivi năng tê hay khơi pan năng cứ mạ vào quạt nó cứ keng mà món á quạt vậy ấy ọt tranh ấy cứ hà mọt hay trọ từ chẳng tay pa và quạt đè quạt smart ở đây răng á cứ quạt bàn rột từ ba công tạ phượng còn ta chống vạ để quạt ba công tạ phượng cấp cứ mà nè xây đài sòng pin sập pong đài quay lừa côn quạt nắng á cứ ở lia bát xôn chẳng mưa ấy lên khơi dân từ hay pe nóng pa quạt cổ hột từ ông ruồn bỏ bong tivi dân từ thà côn mà vậy chẳng tới hay pe nóng quạt còn nghĩa mà mưa bập pôn và quạt cứ khơi bập pôn quạt keng đôi chuột chịp cho chẳng bong bóng đài mưa hưởng chân đấy nâng ngày nó keng hao một chục khổng chẳng từ hay pa và quạt nó có màu tia mà mạ vào con ngủ này nhưng tới bàn mạ con đằng luôn mà vinh chẳng á có tha mạ có tha con mình xây khai của mà này tay đầu bị con khơi chứ đun vì keng á bị sẽ đòn á bong bóng hay có hột tân hồn bong thì vì năng cứ có rót đằng luôn tê trong bạn năng hay có bàn bay bong thì vì nó cho thật cao hay bạc là nắng á chun bong thì vì năng mà pet chẳng từ chẳng pe mà đo pet năng hay cứ mạ vào quạt tha du màu đá pi từ bay màu nó pet kì bàn song cru bàn ấy đã sớm đại chẳng thấy bàn bong TV nó quạt nhẹ đằng luôn hay pe để bong TV nó nhẹ đằng luôn nó hỏi cứ quạt ngược lại quạt nơi từ xảy ta có mỗi lông mạ chui phong nhưng từ hay mạ pa con nơi có mai nắng có mạ quạt stu mạ học quạt chẳng thơ thà lệnh ấy hay cô lệnh ấy hay dương mà đo pet ấy chẳng ấy hay bong TV nó còn có dùng áo mạ chẳng từ thà nhom khai nam mạ ơi có mỗi lông ấy trên môi chọc pi chẳng từ hay mạ có thằng bánh giấy tê mạ hai đằng pa đằng hay chân con này sòng ngòm đi tơ sòng ngòm kê mình tơ chân ban mà giật thu nó có luôn ở bong TV nó cứ đầm bay kênh từ vườn nhân tính á hay quạt cô xâm rải chất kênh từ vườn nhân tơ tay pa và con nó cứ gọt bàn nơi nắng tê pe để khơi quạt xâm ra này từ vườn chân tới cứ ao nơi cho mùi mạ quạt để pa quạt bỏ mà tè vinh cứ đại chào tè bàn chẳng á bong bóng chân mình du bình màn tê cứ bong TV nó là ca rạng con nó có bàn thu sờ bào gì chẳng tơ hay có bàn tranh mập tè vinh hay pa và con nó có bàn chi liệt về ở chun bong TV hay cho mùi nâng mạ quạt nó cứ đam bay từ quạt chẳng á đam bay từ quạt bị phô tha quạt từ quạt nó cứ quạt mùi này không thì không Phnom Penh năng tê cứ là bay tha ở và xong bỏ ông nơi quạt nó cứ bậc cài khang chân tơ tại còn tha xong mình phải tranh cho mùa tê xong lẹ cho mùa quạt chẳng tăng chân pe đài phụ quạt ở tầng bay nè bàn mà đo quạt nó ngay hay bàn từ thoại bằng cùng lục ta thoại cùng lục ta đang hay tu rương ra thực hành lục ta chẳng tơ á hay pe đài bong vậy tới pe đại tu mình toàn chop sau cục phong lục ta còn mưa một từ bong TV nó hay có tha nhôm anh từ thứ ấy pin nào mau bàn khi tam nhôm anh cái khăn nhôm anh mấy hay ba và con nó có xua tha lục ta ban khơi ấy mấy ban lục ta đằng rương ấy chăng á hay lục ta có mình xong này ca tha
គេមកតាមញោមឯងតែគេនៅនឹងខាងក្រៅគេចូលមិនបានគេនៅនៅខ្លោងទ្វារអញ្ចឹងពួកគាត់ថាត្រង់ចំណុចទៅគឺពួកគាត់ភឺសបល់យកហ្មងណាហើយប៉ារបស់គាត់ហ្នឹងក៏បានទូទៅលោកតាតាមនឹងទៀតថាផ្ទះកណាហ្នឹងគឺរស់នៅសុខសប្បាយណាស់មិនដែលមានបញ្ហាអីទេហើយមករយៈក្រោយហ្នឹងគឺមានបញ្ហាមានអីចឹងមកហើយពេលហ្នឹងពួកគាត់ថាពួកគាត់ដូចជាផ្លិចអារឿងគ្រឿងសង្ខារឹមហ្នឹងណាហើយលោកតាក៏មានសង្ឃនិកាថាមករយៈហ្នឹងគឺមានទិញរបស់ប្រើប្រាស់ឬក៏ទៅជាវត្ថុស័ក្តិសិទ្ធិអីនៅណាណីយកមកចូលផ្ទះអត់ទេហើយយ៉ាងទៅពួកគាត់ក៏មើលមុខគ្នាពួកគាត់ថាលោកតាប្រហែលជា2អាទិត្យជាង3អាទិត្យថា3អាទិត្យចុះកណាបានទិញគ្រឿងសង្ហារឹមទិញអីចូលមកអញ្ចឹងណាហើយលោកតាក៏ងក់ប្រកេះលោកតាថានឹងហើយគឺមកតាមគ្រឿងសង្ហារឹមនឹងហើយគឺម្ចាស់ដើមរបស់គេហើយទៅធ្វើទុកញោមស្រីហើយនៅតែក្នុងបន្ទប់ញោមស្រីនោះគឺអាបលឹងនេះហ្នឹងលោកតាគឺមានសង្ឃនិកាថាមិនមែនខ្មោចទេលោកតាថាគឺព្រាយហ្នឹងគឺមកតាមឈើរបស់គេហ្នឹងហើយអញ្ចឹងហើយប៉ាម៉ាក់របស់បងធាវីហ្នឹងក៏ថាសុំឲ្យលោកតាជួយឲ្យកូនចៅផុតពីគ្រោះពីអីហ្នឹងអញ្ចឹងហើយគេចង់បានអីចាំកណារៀបចំសែនរៀបចំឲ្យគេអញ្ចឹងណាលោកតាថាមិនអីទេចាំអាត្មានិយាយមួយគេឲ្យអញ្ចឹងហើយពេលនោះបងធាវីថាលោកតាក៏បិទបណែតទៅគឺប្រហែលតែ5នាទីទេគឺលោកតាក៏មានសង្ឃនិកាមកវិញថាគេគឺម្ចាស់ឈើទូសំអាងហ្នឹងគឺគេមកតាមហ្នឹងហើយគេនៅនឹងដើមឈើហ្នឹងពេលអ្នកដែលមុនទៅកាប់យកមកធ្វើមកអីហ្នឹងគឺគេអត់មានធ្វើពិធីសែនសុំអីទេហើយគេម្ចាស់គេហ្នឹងដែលគេរស់នៅហ្នឹងគឺរាប់រយឆ្នាំហើយគ្រឿងសង្ខារឹមហ្នឹងក៏មិនមែនគ្រឿងដែលធ្វើក្នុងពេលបច្ចុប្បន្នហ្នឹងដែរអញ្ចឹងបានន័យថាគ្រឿងហ្នឹងគ្រឿងតាំងពីបុរាណមកអញ្ចឹងណាអញ្ចឹងឮត្រង់ហ្នឹងភ្លាមប៉ារបស់គាត់ហ្នឹងក៏ឆ្ងល់ថាគ្រឿងហ្នឹងគាត់តំទិញមកពីខាងមិត្តភ័ក្តិរបស់គាត់តាហើយមិត្តភ័ក្តិរបស់គាត់ហ្នឹងគឺគាត់ទិញឈើគាត់កាប់ឈើធ្វើគ្រឿងថ្មីហ្នឹងហេតុអីបានជាមានរឿងហ្នឹងកើតឡើងអញ្ចឹងណាប៉ុន្តែគាត់គ្រាន់តែឆ្ងល់ទេក៏គាត់អត់មានព្រឹត្តិកម្មអីដែរហើយលោកតាថាមិនអីទេចាំអាត្មានិយាយមួយគេឲ្យហើយមិនអាទូអីហ្នឹងគឺអាតុកសំអាងរបស់គាត់ហ្នឹងគឺយកមកដាក់វត្តមកមិនបាច់ចង់បានវាទេមិនបាច់ស្ដាយមិនបាច់សំណោះរបស់ហ្នឹងទៀតទេអេនមានសំបងវងកញ្ចក់ថងហ្នឹងតិចទៀតណាគឺលោកតាឲ្យយកមកដាក់វត្តហ្នឹងគឺមិនមែនមានន័យថាលោកតាយកមកប្រើអាទូសំអាងអាតុកសំអាងហ្នឹងខ្លួនឯងណាគឺគ្រាន់តែយកមកដាក់នៅក្នុងវត្តហ្នឹងឯងដើម្បីឲ្យម្ចាស់គេហ្នឹងគឺតាមមកហ្នឹងអញ្ចឹងណាហើយយើងកុំគិតដល់ណាវែងឆ្ងាយថាលោកយកមកប្រើមកអីខ្លួនឯងអញ្ចឹងប្រយ័ត្នបាបទាំងអ្នកនិទានបាបទាំងអ្នកស្ដាប់អញ្ចឹងគឺគ្រាន់តែឮរឿងប៉ុណ្្នឹងភ្លាមគឺប៉ារបស់គាត់ហ្នឹងគឺអត់ទុកយូរទេគឺបានរឡានរអីឲ្យគេដឹកពីនោះមកដើម្បីយកមកវត្តអញ្ចឹងណាអញ្ចឹងហើយលោកតាក៏មិនបង្អង់យូរទេក៏ឲ្យពួកគាត់ហ្នឹងគឺដើម្បីរៀបចំគ្រឿងដើម្បីធ្វើពិធីអីជូនគេអញ្ចឹងទៅប៉ុន្តែបងធាវីគាត់ថាពិធីនេះគឺវាខុសប្លែកពីគេគាត់ថាសំណែនឲ្យពពួកអាមនុស្សហ្នឹងក៏ធ្លាប់ឮថាគេធ្វើដូចជាកាច់ជីពេមានបាយសបាយក្រហមមានស្អីមានមាន់ឆ្កាងមានអីអញ្ចឹងទៅតែសម្រាប់លោកតាវិញគឺអត់ទេគឺលោកតាតម្រូវឲ្យមានទៀនធូបហើយផ្កាឈូកយើងហ្នឹងហើយទាំងអប់ហើយជាមួយនឹងកណាត់សតែ2ម៉ែត្រតែប៉ុណ្ណោះគឺគ្រឿងតែប៉ុណ្្នឹងទេគឺយកមកឲ្យលោកតាក៏ធ្វើពិធីធ្វើអីជូនគាត់ចឹងទៅគាត់ថារយៈពេលធ្វើពិធីនេះគឺប្រហែលជា2ម៉ោងឯដែរអញ្ចឹងហើយលោកតាក៏ស្រោចទឹកលើករិស័យហើយលោកតាក៏ឲ្យបងធីវីហ្នឹងគឺចងបោះដៃចឹងទៅហើយគាត់ថាប៉ាម៉ាក់របស់បងធីវីគឺមិនបាច់ទេព្រោះគេមិនទៅបៀតបៀនគាត់ទេគឺបៀតបៀននេះគឺតែម្ចាស់ចង់និយាយថាតុកសំអាងហ្នឹងទៅលើអ្នកណាទេគឺគេទៅធ្វើទុកបុកម្នេញដល់អ្នកហ្នឹងអញ្ចឹងហើយលោកតាពេលដែលធ្វើពិធីហ្នឹងលោកតាក៏ឲ្យបង
ធីវីនឹងនិយាយសុំកម្មាទោសអីចឹងទៅបងធីវីថាពេលដែលគាត់និយាយសុំកម្មាទោសនឹងអីជាប់សពគ្រប់នឹងគឺគាត់ភូសវល់ខ្លាំងមែនទែនហើយគាត់មានអារម្មណ៍ថាគាត់តិចតាំងពីក្បាលដល់ចុងជើងជាពិសេសគឺនៅខាងស្ដាំដៃរបស់គាត់ហ្នឹងកន្លែងគេទុកលោកតាទុកប្រឡោះមួយអញ្ចឹងណាហើយដល់ពេលហើយលោកតាគាត់ថាមិនអីទេឥឡូវគេព្រមទទួលហើយគេព្រមមកនៅវត្តមកស្ដាប់ធម៌ស្ដាប់មួយលោកតាអញ្ចឹងទៅតម្រាំនឹងគេអាចទៅរកកន្លែងល្អបានច្រើនជាងនឹងអញ្ចឹងណាអញ្ចឹងញោមឯងទៅវិញទៅគឺសនុកសុខសប្បាយហើយអត់មានអីទេអញ្ចឹងពួកគាត់ក៏ថ្វាយបង្គំលាលោកតាមកផ្ទះវិញអញ្ចឹងទៅអញ្ចឹងអេដមីនសុំកាត់មកដល់ពេលក្រោយទៀតអញ្ចឹងប៉ារបស់គាត់នឹងគឺអត់អស់ចិត្តទេគឺគាត់បានមិនទេណាគឺគាត់ណាត់ពួកម៉ាក់គាត់នឹងជួបគ្នានៅហាងកាហ្វេអញ្ចឹងទៅគាត់ញ៉ាំកាទៀវគាត់ញ៉ាំកាហ្វេអញ្ចឹងទៅណាហើយគាត់សួរពីរឿងហ្នឹងហ្មងដល់ពេលគាត់អត់ទាន់ប្រាប់ថាមានហេតុការណ៍អីទេស្រាប់ដល់ពេលគាត់សួរអញ្ចឹងទៅពួកម៉ាក់របស់គាត់ហ្នឹងក៏ប្រាប់ថាទូថ្មីតាអីនឹងថ្មីតាឯងទៅរៀបចំអីចឹងទៅស្រាប់ដល់ពេលហើយគាត់សួរពី3ដងគឺនៅតែអត់មាត់ទេអញ្ចឹងហើយប៉ារបស់បងធីវីនឹងក៏ប្រាប់ទៅហ្មងគាត់ថាឥឡូវលាក់មិនទៀតរឿងនឹងវាមានសឹងតែអស់ជីវិតកូនស្រីរបស់ឯងតប្រាប់ធ្ងន់ធ្ងរអញ្ចឹងទៅបានគាត់ប្រាប់ថាបានគាត់នឹងសុំទោសមកប៉ាបងធីវីនឹងហើយគាត់រៀបរាប់ប្រាប់ថាក្រេគេញហើយជាមួយនឹងអាតុកហូបបាយហ្នឹងគឺគាត់ធ្វើថ្មីទេប៉ុន្តែតុកសំអាងមួយហ្នឹងតុកសំអាងមួយរបស់កូនស្រីគាត់ហ្នឹងគឺអាហ្នឹងមានគេយកមកលក់ឲ្យគាត់ក្នុងតម្លៃមួយដែលរៀងធូរថ្លៃហើយគាត់ឃើញក្បាច់គាត់ឃើញសាច់ឈើអីហ្នឹងវានៅស្អាតតែគ្រាន់តែវាប្រេះហើយវាលបកថ្នាំវាអីចឹងណាគាត់ក៏យកមក renovate គាត់យកមកឈូសមកប៉ះពៅសាច់ឈើហើយគាត់វាយសលិចវាយអីលាបថ្នាំអីថ្មីមកវិញចឹងទៅហើយគាត់នឹងគឺអត់ប្រាប់មកពួកម៉ាក់គាត់នឹងទេព្រោះពួកម៉ាក់របស់គាត់នឹងគាត់ធ្វើអីច្បាស់លាស់បើសិនជាឈើនឹងអត់មានប្រវត្តិអត់មានអីចឹងទេបើហើយជាគាត់អត់ទិញអញ្ចឹងណាអញ្ចឹងគាត់ថាគាត់លក់ឲ្យនឹងគឺក៏វាចំណេញតិចតួចដែរហើយគាត់ថាបើសិនជាឈើដែលធ្វើថ្មីគ្រឿងថ្មីមែនគឺមិនមែនតម្លៃលក់បានប៉ុណ្ណឹងឲ្យទេអញ្ចឹងណាហើយប៉ាបងធីវីនឹងក៏គាត់ថាខឹងក៏មិនដឹងខឹងថាម៉េចព្រោះរឿងហៅវាបានកាត់ឡើងរួចទៅហើយអញ្ចឹងណាហើយឥឡូវកូនរបស់គាត់ហ្នឹងក៏អត់អីដែរគ្រាន់តែគាត់ថាម៉េចគាត់អន់ចិត្តថាម៉េចមិនប្រាប់ត្រង់ពួកម៉ារាប់អានគ្នារាប់ឆ្នាំអីចឹងណាហើយពួកម៉ាគាត់ហ្នឹងក៏បានសុំទោសមកកាន់ប៉ាបងធីវីហ្នឹងអញ្ចឹងទៅអូអេដមីនអធិស្ឋានអេដមីននិយាយរំលងត្រង់នេះបន្តិចហើយវាក៏ជាចំណុចសំខាន់ហ្មងដែរនៅគឺគោលនៃទូសំអាងហ្នឹងណាលោកតាថាលោកតាពេលដែលលោកតានិយាយជាមួយគេមួយអីគេហើយនឹងហើយគឺប្រហែលជាគេប្រាប់ដើមហេតុមកលោកតាហ្នឹងប៉ុន្តែពួកគាត់ហ្នឹងអត់មានសួរជីកគល់អីទេអញ្ចឹងលោកតាហ្នឹងក៏មានសង្កេតការប្រាប់មកពួកគាត់ថាឈើដែលធ្វើហ្នឹងគឺឈើបេងបងប្អូនអេដមីនសូវស្គាល់ទេគាត់ថាឈើបេងហ្នឹងគឺនៅក្នុងព្រៃហើយឈើហ្នឹងគឺមានអាយុកាលហ្នឹងគឺវារាប់សិបឆ្នាំមកហើយអញ្ចឹងហើយយើងដឹងស្រាប់អីឈើធំនៅក្នុងព្រៃនៅក្នុងអីគឺតាពី9ឆ្នាំឡើងគឺមានពួកអមនុស្សនឹងនៅឯត្រូវហ៎អាហ្នឹងអេដមីនអត់ដឹងដែរអាហ្នឹងឮតាមដូចជាមានចាស់ព្រឹទ្ធាចារ្យដូចជានេនដូចជាភិក្ខុអីដែលលោកបាននិយាយអញ្ចឹងអេដមីនដូចជាធ្លាប់ឮថាព្រះសម្មាសម្ពុទ្ធលោកថាដើមឈើនៅក្នុងព្រៃគឺចាប់ពីអាយុ9ឆ្នាំទៅគឺមានពពួកអមនុស្សនឹងនៅហើយអញ្ចឹងហើយអ្នកដែលពីដើមហ្នឹងគឺបានទៅកាប់ដើមឈើទៅកាប់ដើមបេងហ្នឹងណាដើម្បីយកមកធ្វើគ្រឿងសង្ហារឹមហ្នឹងប៉ុន្តែពេលដែលកាប់នោះគឺអត់មានធ្វើពិធីសែនឬក៏សុំដោះដូរអីចឹងទេហើយអ្នកដែលគេទៅកាប់អ្នកដែលគេមកធ្វើនោះយើងដឹងហើយជាងពីដើមគឺគាត់ចេះចឹងណាហើយដល់ពេលហើយគាត់ធ្វើតគ្នាតអីចឹងមកហើយប្រហែលជាគាត់នឹងមានមុនមានអីសម្រាប់សង្កត់អីចឹងទៅណាបានជាសុខសប្បាយពីនោះមកហើយក្រោយឡើងមកជួនកាលជាងឯហ្នឹងគាត់ស្លាប់គាត់អីចឹងទៅបានជាវិញ្ញាណហ្នឹងវាអាចចេញមកបានចឹងណាត្រង់ហ្នឹងគឺគាត់បានប្រាប់ថា
ប្រសងលោកតាហ្នឹងគឺមានសង្ឃនៃការថាអញ្ចឹងគឺប្រវត្តិពីដើមមកហ្នឹងគឺទៅកាប់ដើមឈើហ្នឹងដែលជាផ្ទះដែលជាជំរករបស់គេអញ្ចឹងហើយគេខឹងព្រោះគេនៅរាប់សិបឆ្នាំហើយអញ្ចឹងគេក៏មកតាមឈើហ្នឹងអញ្ចឹងរាល់ម្ចាស់ឈើណាដែលបានម្ចាស់អធិស្ឋាននិយាយសម្រាប់រឿងនេះរៀងតដិតម្ចាស់ណាដែលទទួលបានអាតុកសំអាងហ្នឹងគឺតែងតែមានរឿងហេតុការណ៍ប្លែកៗកើតឡើងចឹងទៅអញ្ចឹងពេលណាដែលរិស័យគាត់នៅខ្ពស់អញ្ចឹងគឺវាអត់សូវធ្ងន់ធ្ងរទេតែពេលណាដែលរិស័យគឺធ្លាក់ចុះអញ្ចឹងគឺវាធ្ងន់ធ្ងរហើយអាចនឹងបាត់បង់ជីវិតអីចឹងទៅហ្នឹងហើយអញ្ចឹងហើយក្រោយពីស្ដាប់សាច់រឿងនឹងមកពុកម៉ែបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរសម្រាប់ admin វិញ admin គិតថាគឺរឿងនេះគឺវាគួរឲ្យខ្លាចមែនតើអញ្ចឹងណាហើយយើងមើលមកយើងសពថ្ងៃគឺរាល់បងប្អូនអ្នកដែលគាត់មានថាជីវភាពរៀងធូរធារភាគច្រើនគឺគាត់ស្រឡាញ់ឈើគាត់ប្រើគ្រឿងឈើច្រើនដូចជាតុកទូក្រេដេកក្រេអីហ្នឹងហើយជាដូចជារូបតាំងរូបអីមានដូចជាអប្សរាដូចជាធោផ្កាអីហ្នឹងណាគឺយើងឮជារឿយគឺមិនអត់ទេត្រូវឯងបងប្អូនប៉ុន្តែដូចអ្វីដែល admin និយាយពីដើមរឿងមកអញ្ចឹងគ្រឿងអស់ហ្នឹងវាមានម្ចាស់អញ្ចឹងហើយអញ្ចឹងយើងគួរតែពេលដែលមុនយើងយកចូលផ្ទះយើងគួរតែមាននិមន្តលោកនិមន្តអីដើម្បីមកប្រោះព្រំយកសេរីសួស្តីអញ្ចឹងណាគឺដើម្បីកុំឲ្យវាមានបញ្ហាជួបឡើងដោយបងធាវីអីចឹងទៅនឹងហើយឥឡូវសាច់រឿងរបស់គាត់បានមកដល់ទីបញ្ចប់ហើយ admin ក៏អត់មានអីសម្រាប់បន្ថែមពីលើនឹងទៀតដែរហើយជាចុងក្រោយមានតែអរគុណដល់ពុកម៉ែបងប្អូនដែលចំណាយពេលវេលាស្ដាប់រឿងនេះតាំងពីដើមរហូតមកដល់ចប់ហើយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនមានសុខភាពល្អរស់ស៊ីទទួលទានមានបានទៅណាមាន